ចៅក្រមត្រៀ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 មប្រុងព្រៀបប្រកួតវើកសេនាគុណខ្មែរយន្ត8ទិសគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងរុស្ស៊ីទឹកទី1 round 1 ទឹកទី1 round 1អូយមួយជើងរបស់អើទៅហើយទៅហើយមួយទៀតមួយដៃ3ជើង4ជើងអូយពីរដៃអាយ៉ាដៃគាត់លឿន5ជើង6ជើង បង្គើស1 2 3 4 5 6 7 8បន្តការប្រកួត continue ទាត់មួយជើងទី បង្គើស1 2 3 4 5 6 7 8បន្តការប្រកួត បាទបន្តការប្រកួត បាទឥឡូវនេះវិឆ័យដូរតម្រងហើយលែងទាត់ហើយវាយជើងលើវាយខាងលើអត់ទេ បាទដល់អូខេកាយវិការគាត់ទៀតបាទចាំមើលនេះរូបភាពយឺតយឺតបាទទាត់ផឹងមួយជើងមួយជើងទៀតរបស់វិឆ័យបាទទាត់មួយជើងទៀតរបស់វិឆ័យមួយជើងទៀតពីវិឆ័យបាទហើយបិទខាងលើវិឆ័យទាត់ខាងក្រោមបាទទាត់មួយជើងទៀតពីសំវិឆ័យបាទមួយជើងទៀតណែមួយជើងចុងក្រោយនេះ2លានរៀលបន្ថែមពីអ្នកញ៉ាំលឿងមេងបាទអរគុណតោះបាទជវិឆ័យនៅសល់ការប្រកាសលទ្ធផលជាផ្លូវការបាទយើងសល់មួយគូទៀតយើងបានរំបាទលោករីគេបាទចប់ពីមួយគូឡៅចត្រាមួយគូទៀតបានរំកំសាន្តសប្បាយទាំងអស់គ្នាជាមួយពុកម៉ែបងប្អូនអ្នកខេត្តព្រះវិហារបាទប្រកួតទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ជាជំនះបានទៅលើបង្គោលក្រហមសោវិឆ័យបានផ្ដួលដៃគូបង្គោលខៀវឲ្យលោកកញ្ញាកដាលបញ្ឈប់នៅក្នុងទឹកទី1។